កងតោបជើងគោកនៃកងទ័ពលខេមរភូមិនិងអគ្គលេខាធិការនៃកងតោបប្រជាជនឡាវបានបង្ហាញលើការបដិញ្ញាជិតនៅក្នុងការបន្តពង្រឹងនិងជំរុញសកម្មភាពប្រតិបត្តិការនៅក្នុងកម្រិតកងតោបជើងគោកឲ្យកាន់តែស្ដិររមួតនិងរឹងមាំបន្ថែមទៀតចាស់ជាពិសេសនោះគឺទៅលើសកម្មភាពផ្លាស់ប្ដូរទៅវិញទៅមកផ្នែកវឹកវន្តបណ្ដោះបណ្ដអាធនធិការមនុស្សតែម្ដង គណៈប្រតិភូជន់ខ្ពស់កងតោបជើងគោកនៃកងយោធពលខេមរភូមិន្ទដឹកនាំដោយអាយ៉ាដាមឧត្តមសេនីយ៍អាចហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយោធពលខេមរភូមិន្ទមេបញ្ជាការកងតោបជើងគោកបានជួបប្រជុំពិភាក្សាជាមួយនឹងអាយ៉ាដាមឧត្តមសេនីយ៍តូអខំលឿងឧបធាជាកៃសុនអនុរដ្ឋមន្ត្រីការបរទេសនិងជាប្រធានអគ្គស្នងការនាយកក្នុងកងតោបប្រជាជនឡាវនៅក្នុងក្របខ័ណ្ឌនៃដំណើរបំពេញទស្សនកិច្ចផ្លូវការរយៈពេល3ថ្ងៃ នៅរាជធានីវៀងចັນសាធារណរដ្ឋប្រជាធិបតេយ្យប្រជាជាតិឡាវអញ្ចឹងតែឆ្នាំនេះគឺជាខួបជាអនុស្សាវរីយ៍លើកទី66នៃការបង្កើចំណងការទូតរវាងប្រទេសទាំងពីរជាពិសេសដំណើរទស្សនកិច្ចនេះគឺជាផ្នែកមួយនៃការអនុវត្តនៃការបដិញ្ញាចិត្តរបស់ប្រទេសទាំងពីរនៅក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការទៅលើផ្នែកវិស័យការពាជិយជាតិដែលប្រមុខរដ្ឋាភិបាលនៃប្រទេសទាំងពីរបានឯកភាពគ្នានៅក្នុងជំនួបទ្វេភាគី នៅក្នុងឱកាសនៃការចូលរួមកិច្ចប្រជុំចាក់កម្ពុជាលឹកទី4ស្ដីពីបញ្ហាទឹកនៅតំបន់អាស៊ីប៉ាស៊ីហ្វិកនៅប្រទេសជប៉ុនកាលពីខែមេសាឆ្នាំ2022កន្លងទៅនេះឯកឧត្តមប្រធានអគ្គលេខាធិការនៃកងតព ប្រជាជនឡាវបានសម្ដែងនឹងការស្វាគមចំពោះដំណើរទស្សនកិច្ចផ្លូវការជិលឹកទី1មកកាន់ប្រទេសឡាវរបស់អាយដាមអ៊ូដាមស្នេហ៍អាយហ៊ុនម៉ាណែតនៅក្នុងនាមជាមេបញ្ជាការរងកងចាស់មេបញ្ជាការកងតពជើងកុកនៃកងទ័ពកម្ពុជាភូមិមិត្តដែលបានចាស់ដែរនេះគឺជាការផ្សារភ្ជាប់ទំនាក់ទំនងមួយដ៏សំខាន់រវាងកងតពនៃប្រទេសទាំងពីរទន្ទឹមទាំងនេះអាយដាមក៏បានសម្ដែងនឹងការចាស់សម្ដែងនឹងក្តីសង្ឃឹមថាវប្បធម៌នេះ និងចូលរួមចំណែកដល់ការលើកកំពស់ចំណង់បន្តពូជនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែរីកចម្រើននៅក្នុងនាមជាប្រទេសជិតខាងល្អដែលមានទំនាក់ទំនងជាប្រវត្តិសាស្ត្រយូរអង្វែងជាមួយគ្នា អាយុដមគូដមស្នេហ៍អាចហ៊ុនម៉ាណាចក៏បានរំលឹកអំពីចំណងមិត្តភាពជាប្រពៃណីរវាងកម្ពុជាឡាវនិងកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធតាំងពីដើមរៀងមកជាពិសេសចាប់តាំងពីការបង្កើតនៅដំណាក់ដំណងការទូតផ្លូវការនៅក្នុងឆ្នាំ1956មកហើយនឹងឆ្នាំ2019ដំណាក់ដំណងទ្វេភាគីកម្ពុជាឡាវត្រូវបានលើកកម្ពស់ទៅជាភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងយូរអង្វែង ជាពិសេសថ្នាក់ដឹកនាំនៃប្រទេសទាំងពីរក៏បានបង្ហាញលើការបដិញ្ញះចិត្តរួមគ្នាមកហើយនៅក្នុងការបន្តលើកម្ពុជាទំនាក់ទំនងនេះឲ្យកាន់តែក៏ចាំមានកម្រិតខ្ពស់កាន់តែបន្ថែមឡើងថែមទៀតផង